អាយុ31ឆ្នាំហើយប៉ុន្តែតម្លៃមិនចាញ់រថយន្តខ្លាំងគោហើយនោះគឺជារថយន្ត Toyota Land Cruiser 80 Series ឆ្នាំ1995បាននិយាយពីរថយន្ត Toyota Land Cruiser 80 Series នៅតែបន្តប្រើប្រាស់ដល់សប្តាហ៍ថ្ងៃនៅទីផ្សារប្រទេសកម្ពុជាជាពិសេសនៅតែពេញនិយមសម្រាប់អ្នកចូលចិត្តបើកបរបែប Off-road អាចថាជារឿងមិនគួរឲ្យជឿប៉ុន្តែវាជាការពិតនេះមកយោងតាមការបង្ហោះពី Facebook Page Auto US Direct Cambodia រថយន្ត Toyota Land Cruiser Series ឆ្នាំ1995តម្លៃមកដល់ខ្មែរ$72,996ស្ដាប់មកដល់រឿងតម្លៃនេះបងប្អូនច្បាស់ជាគិតថាមានលុយប៉ុណ្ណឹងហើយច្បាស់ជាទិញរថយន្តស៊េរីថ្មីខ្លាំងគោទំនើបទាន់សម័យហើយម្យ៉ាងវិញទៀតរថយន្ត Toyota Land Cruiser 80 Series លក់នៅខ្មែរស្រាប់ក៏មានហើយតម្លៃក៏ធូរជាងនេះដែរសម្រាប់ការគិតរបស់បងប្អូនបែបនេះគឺមិនខុសទេប៉ុន្តែសម្រាប់អ្នកដែលមានធនធានច្រើនជាពិសេសអ្នកដែលចូលចិត្តរថយន្តបែប Classic ហើយនឹងគិតបែបផ្សេងហើយសម្រាប់ហេតុផលដែលធ្វើឲ្យរថយន្ត Toyota Land Cruiser Series ឆ្នាំ1995មានតម្លៃរហូតដល់$70,000ដោយសារតែរថយន្តនេះរក្សាសំណុំដើមច្រើនហើយបែបផាករថយន្តក៏នៅល្អជាហេតុធ្វើឲ្យវាស្ទើរតែខ្លាចជាវត្ថុកម្រទៅហើយមានលុយក៏ពិបាករកទិញដែរនៅពេលបច្ចុប្បន្នដូច្នេះសម្រាប់អ្នកដែលមានធនធានច្រើនហើយចូលចិត្តប្រម៉ូទរថយន្តចាស់ៗដែលរក្សាទម្រង់ដើមច្រើនបែបនេះរឿងតម្លៃនេះអាចនឹងមិនមែនជាបញ្ហានោះទេឥឡូវបើបញ្ចប់រឿងតម្លៃរបស់រថយន្ត Toyota Land Cruiser 80 Series ឆ្នាំ1995ហើយមកដឹងពីកម្រិតសមត្ថភាពរបស់រថយន្តនេះវិញម្ដង Toyota Land Cruiser 80 Series ជាប្រភេទរថយន្ត SUV ដែលរងប់ដែលល្បីល្បាញហើយគេទទួលស្គាល់ថាវាបានបំពាក់មកជាមួយប្រព័ន្ធបើកបរកង់ទាំង4 4x4 ដ៏ខ្លាំងក្លាជាមួយគ្នានេះរថយន្តនេះផ្ដល់មកជាមួយជម្រើសប្រើប្រាស់ទាំងម៉ាស៊ីនសាំងនិងម៉ាស៊ូតក្នុងនោះចំពោះម៉ាស៊ីនសាំងចំណុច 4.5 លីត្រទំហំ 6 ស៊ីឡាំងអាចថាកម្លាំងបានរហូត158 គីឡូវ៉ាត់កម្លាំងរមាស់ 373 Newton ម៉ែត្រខណៈម៉ាស៊ីនម៉ាស៊ូតចំណុច 4.2 លីត្រ Turbo អាចថាកម្លាំងបានរហូត125 គីឡូវ៉ាត់កម្លាំងរមាស់ 377 Newton ម៉ែត្របន្ថែមពីនេះសម្រាប់ជម្រើសម៉ាស៊ីនម៉ាស៊ូតក៏ភ្ជាប់មកជាមួយជម្រើសមិនបំពាក់មកជាមួយ Turbo ផងដែរចំណុចពិសេសហើយលេចធ្លោបំផុតរបស់រថយន្ត Toyota Land Cruiser 80 Series គឺភាពធន់តែម្ដងហើយវាត្រូវបានគេទទួលស្គាល់ថាជារថយន្ត SUV Off-road ដែលធន់ខ្លាំងបំផុតនៅលើពិភពលោកចំពោះប្រព័ន្ធជើងក្រោយរថយន្តនេះប្រើប្រាស់បូមប្រភេទ Rosser ទាំងខាងមុខនិងខាងក្រោយដែលធ្វើឲ្យការបើកបរកាន់តែទន់ហើយ smooth បន្ថែមពីនេះរថយន្ត Toyota Land Cruiser 80 Series ក៏បានបំពាក់មកជាមួយមុខងារ Triple Drift Lock គឺជាអាវុធសម្ងាត់ដែលធ្វើឲ្យរថយន្តនេះអាចបើកបរកាត់រណ្ដៅភក់ឬផ្លូវថ្មដែលរថយន្តដទៃមិនអាចធ្វើបាននិយាយពីការអូសសណ្ដាវវិញរថយន្តនេះអាចអូសសណ្ដាវបានរហូតទម្ងន់ 3.5 តោនឯណោះយ៉ាងណាមិញសម្រាប់រថយន្ត Toyota Land Cruiser 80 Series មិនមែនពេញនិយមតែនៅខ្មែរទេនៅបរទេសក៏មានការពេញនិយមដូចគ្នាសម្រាប់អ្នកដែលចូលចិត្តបើកបរបែប Off-road ភាគច្រើនអ្នកម្ចាស់រថយន្ត Toyota Land Cruiser 80 Series បានយករថយន្តនេះទៅធ្វើការ modify បន្ថែមដើម្បីជួយលើកសម្រស់ឲ្យកាន់តែការជាពិសេសបំពាក់មកជាមួយគ្រឿងលេងបន្ថែមដើម្បីធ្វើឲ្យរថយន្តនេះកាន់តែមានសមត្ថភាពខ្លាំងសម្រាប់រថយន្ត Land Cruiser 80 Series គឺជាឧទាហរណ៍ជាក់ស្ដែងប្រកាសមួយដោយពាក្យគេថារថយន្តរបស់ជប៉ុន Toyota ពិតជាប្រើតកូនតចៅពិតមែនសម្រាប់បងប្អូនក្រោយពីទស្សនាវីដេអូនេះហើយយល់ឃើញយ៉ាងណាអាចធ្វើការបញ្ជាក់មែនតើនៅក្នុងវីដេអូនេះបានចុងក្រោយអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការទស្សនាវីដេអូនេះយើងនឹងជួបគ្នានៅវីដេអូក្រោយទៀត